ការរស់នៅក្នុងជីវិតប្រចាំថ្ងៃការសោយអារម្មណ៍ក៏រមែងកាត់ឡើងជានិច្ចកាលគ្រប់ពេលដែលចិត្តកាត់ឡើងអត់សូវលើកាត់ឡើងជានិច្ចកាលគ្រប់ពេលដែលចិត្តកាត់ឡើងដូចជាលើក្រំបើដែរបាទរៀបដូចជាការដែលយើងត្រូវការអាហារប្រចាំថ្ងៃដូចនោះដែរមានសំណួរកើតឡើងច្រើនណាស់ដូចក្នុងធម្មសន្ទនានេះខ្ញុំក៏ឆ្លៀតស្ដាប់មិនបានចប់តែឆ្លៀតបានខ្ញុំចេះតែឆ្លៀតដូចជាសំណួរសួរថាតើស្ដាប់ធម៌នឹងស្ដាប់ដល់ពេលណាដល់ពេលណាខ្ញុំមិនគិតថាបកណ្ណាលោកអ្នកសួរនឹងលោកមិនយល់ទេតែអាចសួរដើម្បីជាការសន្ទនាឬក៏ថាដើម្បីបញ្ជាក់តែបើសិនជាពិតជាចម្ងល់មែនថាចង់ស្ដាប់អរវាមានពេលចប់ហ្នឹងវាមិនមែនជាការកើតឡើងនៃសទ្ធាទេគឺវាជាចម្ងល់របស់តណ្ហាដែលចង់ឲ្យថាអរវាមានវគ្គឲ្យវាមានពេលចប់កុំឲ្យចេះតែស្ដាប់តែរហូតចឹងប៉ុន្តែបើសទ្ធាកើតឡើងមានតែចេះមានតែថាសុំឲ្យមានធម៌នឹងកាន់តែច្រើនសូមឲ្យមានពេលស្ដាប់ធម៌នឹងកាន់តែច្រើនសូមឲ្យមានពេលចម្រើនកុសលកាន់តែច្រើនគឺមិនទន្ទឹងរកពេលចប់ទេណាខ្លាចក្រៃលោមិនបានស្ដាប់ទៅវិញចេះណាហ្នឹងហ្នឹងបើសទ្ធាកើតឡើងចំពោះព្រះធម៌ដែលជាពាក្យបង្រៀនរបស់ព្រះអង្គពិតប្រាកដហើយនោះតួយ៉ាងដូចកាលព្រះអានន្ទពេលដែលព្រះអង្គចិត្តបរិណិព្វានទៅព្រះអានន្ទលោកមានកង្វល់លោកមានកង្វល់ថាកាលដែលព្រះអង្គគង់នៅខ្ញុំព្រះអង្គតែងតែបានជួបនៅសัพព្រហ្មចារីមានសិលជាទីស្រឡាញ់មកពីទិសទាំង4ដែលពួកលោកអ្នកមានសិលជាទីស្រឡាញ់ទាំងនោះតែងតែមកថ្វាយបង្គំគាល់ព្រះសាស្តាហើយខ្ញុំព្រះអង្គនោះក៏តែងតែបានជួបបានចរចាបានសន្ទនាបានស្ដាប់នៅពាក្យពេចន៍ដ៏ពិរោះជាធម៌ជាវិន័យដែលសัพព្រហ្មចារីទាំងនោះបានយកមកសាកច្ឆាសន្ទនាបើពិតព្រះអង្គបានចម្រើនអំណះតទៅកាលបើព្រះអង្គបរិនិព្វានហើយតើខ្ញុំព្រះអង្គនេះនឹងអាចជួបនៅភិក្ខុដែលជាសัพព្រហ្មចារីដែលមានសិលជាទីស្រឡាញ់នឹងបានដោយប្រការណាព្រួយចេះទៅវិញខ្លាចតែមិនបានជួបខ្លាចតែមិនបានស្ដាប់មិនស្ដាប់ស្ដាប់ទន្ទឹងរាល់ពេលឈប់ស្ដាប់នោះទេចឹងណាបាទហើយពីព្រោះប្រធមហ្នឹងគឺថាជាអាហារហើយតែធម្មាហារជាចំណីផ្លូវចិត្តរបស់យើងអញ្ចឹងចិត្តយើងដែលសម្បូរដោយរោគឃ្លានគឺកិលេស
ដូច្នេះវាមិនចេះឆ្អែតតែធម្មយាហានេះស្ដាប់កាលណាយល់កាលណាក៏មានបៃតៈក៏មានសេចក្តីឆ្អែតកាយឆ្អែតចិត្តដែលជាឈ្មោះនៃកុសលកើតឡើងជាសេចក្តីសុខផ្លូវចិត្តត្បិតបានយល់ត្រូវនឹងហើយដូច្នេះដូចយើងសួរថាការបរិភោគអាហារដើម្បីជាបានរោគក្លៀនផ្លូវកាយវាក៏ជាភារៈមិនមែនភារៈតែការបរិភោគប៉ុណ្ណោះទេគឺត្រូវធ្វើការងារច្រើនដើម្បីបានអាហារនឹងមកបរិភោគបាទសម្រាប់អាហារផ្លូវកាយណាអាហារផ្លូវកាយហ្នឹងគឺយើងមិនមែនហត់តែសម្រាប់ការទំពាលេបប៉ុណ្ណឹងទេមិនមែនហត់សម្រាប់តែការចម្អិនធ្វើចុងភៅចម្អិនប៉ុណ្ណឹងទេយើងចំណាយពេលវេលាទៅធ្វើការចំណាយពេលវេលាទៅរកថវិកាដើម្បីទិញម្ហូបអាហារនោះតាំងពីព្រឹកដល់ព្រលប់យ៉ាងណាក៏យើងនៅតែត្រូវការធ្វើនឹងពីព្រោះអីពីព្រោះរូបរាងកាយគឺបញ្ចខន្ធនេះគឺដូចជាមុខរបួសដូចជាដំបៅដែលត្រូវថែរក្សាជានិច្ចរីឯផ្លូវចិត្តយើងក៏ដូចគ្នាក៏វាមានរបួសក៏វាមានសេចក្តីទុក្ខមានមានជានិច្ចកាលដូច្នេះបើសេចក្តីទុក្ខនៅមានដរាបណាការឲ្យអាហារផ្លូវចិត្តដោយធម្មមេហាគឺកាន់តែត្រូវការជានិច្ចដូចគ្នាបើនិយាយពីការស្វះស្វែងរកប្រភពនៃអាហារទាំងពីរភោជនាហារអាហារសម្រាប់បរិភោគផ្លូវកាយគឺបើយើងនិយាយពីការស្វែងរកគ្រប់សត្វទាំងអស់សុទ្ធតែចេះស្វែងរកមិនថាមនុស្សមិនថាសត្វដរិឆានគឺសុទ្ធតែចេះស្វែងរកហើយក៏មិន លំបាកទៅស្វែងរកដូចសច្ចធម៌ដែរសច្ចធម៌នេះគឺចំជាលំបាកក្នុងការស្វែងរកអាហារបើថាជាគោចេញទៅទៅព្រៃទៅបោចស្មៅបានអាហារផ្លូវកាពះចំអែតកាយប៉ុន្តែសច្ចធម៌នេះមិនមែនចេញទៅមួយព្រឹកមួយថ្ងៃមួយខែមួយឆ្នាំអីបានទេនេះខ្ញុំនិយាយចំពោះអ្នកដែលស្វែងរកសច្ចធម៌ដំបូងគឺព្រះពោធិសត្វព្រះបរមពោធិសត្វណាគឺត្រូវចំណាយពេលយ៉ាងហោចក៏4អសង្ខ័យកំរៃ100,000កັບហ្នឹងហើយត្រូវបំពេញគ្រប់បារមីខ្វះតែបន្តិចក៏មិនអាចមានរញ្ញានដ៏មានកម្លាំងដើម្បីពុះបំបែកនៅអវិជ្ជាហើយឃើញច្បាស់នៅសច្ចធម៌នឹងបានទេ
តួយ៉ាងដូចកាលព្រះអង្គនៅជាប្រវេសសន្តរមានសេចក្តីក្រោធតែបន្តិចក៏ធ្វើឲ្យការសន្សំនៅបារមីកាលនោះរាំងស្ទះមិនអាចឲ្យព្រះអង្គត្រាស់ដឹងបានឃើញទេហ្នឹងហើយប៉ុន្តែដែលថាលំបាកក្រៃលែងនឹងគឺលំបាកសម្រាប់អ្នកដែលជាអ្នកសន្សំបារមីដើម្បីឲ្យត្រាស់ដឹងនៅធម៌ដ៏អាថ៌កំបាំងដែលមិនធ្លាប់មាននរណានិយាយនឹងឯងលំបាកក្រៃលែងហ្នឹងហើយក៏ប៉ុន្តែបើសម្រាប់សាវកទាំងឡាយអ្នកមានសោតៈគឺមានតិចសម្រាប់ស្ដាប់នេះហើយស្របពេលដែលធម៌ដែលបុគ្គលដ៏អស្ចារ្យបានលះបង់ដ៏អស្ចារ្យទាំងទ្រព្យសម្បត្តិទាំងពេលវេលាទាំងអវយវៈទាំងជីវិតហើយក៏មិនមែនតែមួយជាតិមួយកំណើតអីគឺច្រើនជាតិជាអណាចរាប់មិនអស់ដើម្បីបដូរយកមកវិញនៅពោធិញ្ញាណដើម្បីមានបញ្ញាក្រាស់ក្រែលគ្រប់គ្រាន់មានសមត្ថភាពប្រកាសឡើងនៅសច្ចធម៌ដ៏ស្ងាត់ដ៏អាថ៌កំបាំងនឹងឡើងហើយយ៉ាងចាក់គឺធម៌នឹងឲ្យប្រព្រឹត្តទៅដែលហៅថាធម្មចក្រឡើងមកហើយចុងក្រោយក៏បន្ទាប់ពីទទួលការអរតនាពីព្រះសម្មាសម្ពុទ្ធមកព្រះអង្គត្រូវការតែតិចតួចប៉ុណ្ណោះពីសត្វលោកយើងឃើញទេដែលធម្មមេហានឹងព្រះអង្គបានចំណាយពេលវេលា4អសង្ខៃមួយសែនកាប់មកនឹងដើម្បីព្រះអង្គត្រាស់ដឹងខ្លួនឯងផងរួចទុកដោយខ្លួនឯងផងហើយយកចំណាយនៃធัวនឹងមកបង្រៀនយើងទាំងអស់គ្នានឹងប៉ុន្តែការដែលព្រះអង្គត្រូវការពីយើងតែតិចតួចប៉ុណ្ណោះឃើញទេដូចយើងធ្វើវីសាទៅកាន់ប្រទេសផ្សេងផ្សេងយើងត្រូវបំពេញបែបបទច្រើនណាយើងត្រូវមានលិខិតកំណើតសម្បត្តិកំណើតយើងត្រូវមានស្អីស្អីច្រើនបង់លុយបង់កាក់ធ្វើវីសាធ្លាក់ក៏គេអត់រីហ្វាន់លុយឲ្យវិញទេគេអត់ឲ្យលុយវិញទេធ្លាក់ក៏អស់ដែរលុយនោះត្រូវថតរូបត្រូវទៅធ្វើប៉ាសពតអត់អត្តសញ្ញាណប័ណ្ណត្រូវមានអត្តសញ្ញាណប័ណ្ណអត់មានសភៅគ្រួសារត្រូវធ្វើសភៅគ្រួសារអានេះគ្រាន់តែវីសាមួយទៅជួលគេវាយឲ្យនឹងដើម្បីបានទទួលវីសាមួយទៅប្រទេសគេតែសម្រាប់ធម្មមេហាសម្រាប់មេគាសច្ចៈធម៌ដែលបុគ្គលដ៏អស្ចារ្យម្នាក់គឺព្រះសម្មាសម្ពុទ្ធហ្នឹងដែលព្រះអង្គបានរកឃើញហើយមានអ្នកគូទ្វាទៅវិញតើខ្ញុំឡាយតិចបាទបាទខ្ញុំប្រៀបខ្ញុំប្រៀប
អត់តាមចូលដល់ប្រធានបទដែលខ្ញុំលើកប្រធានបទដែលខ្ញុំលើកថ្ងៃនេះខ្ញុំនិយាយពីការវិនិច្ឆ័យនិងការតាំងនៅនៃព្រះសិទ្ធិធម៌ហ្នឹងហើយអញ្ចឹងដើម្បីបានអីមួយឧទាហរណ៍ថារឿងច្រើនណាស់ប៉ុន្តែខ្ញុំឧទាហរណ៍ទៅរឿងវីសាមួយចុះដែលខ្ញុំធ្លាប់ឆ្លងកាត់ទៅប្រទេសផ្សេងផ្សេងទៅកាណាដាទៅអាមេរិកទៅប្រទេសធំធំដែលវីសារាំងតឹងហ្នឹងគឺគេត្រូវបែបបទច្រើនទាំងឯកសារខាងយើងទាំងឯកសារខាងអ្នក sponsor ខាងអ្នកធានាហើយមានលុយតម្កល់អីខាងនោះផងដើម្បីធានាថាយើងទៅមានជំងឺមានអីបង់ insurance ការធានារ៉ាប់រងសុខភាពអីចឹងហ្នឹងគ្រាន់តែវីសាមួយមិនមែនជាផ្លូវចេញចាកទុកផងមែនទេមិនផ្លូវចេញចាកទុកទេថាបានវីសានោះរួចផុតទុកអត់ទេតែមេគីរបស់ព្រះបរមគ្រូដែលព្រះអង្គទ្រោះត្រាយអស់4អសង្ខ័យមួយសែនកាប់ដើម្បីបានរូបមន្តដ៏អស្ចារ្យហ្នឹងមកចែកយើងហ្នឹងហ្នឹងហើយគឺជាផ្លូវចេញចាកទុកហ្នឹងហើយជាផ្លូវចេញចាកទុកតែអ្វីដែលព្រះអង្គត្រូវការអត់ច្រើននេះអត់ច្រើនសោះអត់ច្រើននេះហ្នឹងហើយព្រះអង្គឧទានឡើងនៅពេលដែលព្រះអង្គព្រហ្មរតនាពីពូព្រហ្មនៅពេលដែលព្រះអង្គមានសេចក្តីខ្វល់ខ្វាយតិចដោយសំឡឹងឃើញសត្វលោកឃើញសត្វលោកទាំងអស់ល្ងឹតឆឹងនៅផ្លូវសត្វលោកហ្នឹងគឺដើរតាមកិលេសនឹងហើយមេគារបស់អង្គចេញពីនឹងមកវាប្រច្រាស់ពីកិលេសហើយឃើញថាការដើរទៅនៃសត្វលោកការវិលទៅនៃសត្វលោកហ្នឹងគឺវិលតាមខ្សែតណ្ហារីឯមេគារបស់ព្រះបរមគ្រូហ្នឹងគឺជាមេគាដើរតាមមេគាបញ្ញាវាប្រច្រាស់ទិសគ្នាអញ្ចឹងហ្នឹងហើយវាគួរតែមានការរៀបរៀងបតីខ្លះមែនដោយសារខ្ញុំធ្លាប់ទៅឥណ្ឌាឃើញជំនឿផ្ដេសផ្ដាស់ហ្នឹងវាច្រើនខ្លាំងពេកហើយមិនដឹងជឿយើងយកសច្ចៈធម៌យកទៅប្រកាសដោយប្រការណាខ្ញុំកាន់តែរៀនកាន់តែពិចារណានៅព្រះពុទ្ធវចនៈខ្ញុំកាន់តែអស្ចារ្យនៅព្រះមហាករុណាទីគុណរបស់ព្រះបរមគ្រូជាម្ចាស់ដែលខ្ញុំប្រៀបធៀបយ៉ាងនេះខ្ញុំប្រៀបធៀបថាឥឡូវនេះក្នុងនាមខ្ញុំថាចឹងចោះថាជាអ្នកសិក្សាជាអ្នកតែងតែផ្សព្វផ្សាយតាំងពីនៅលោករហូតមកដល់ឥឡូវនេះមិនមែនជាមេគាបង្កើតថ្មីទេជាមេគាដែលព្រះបរមគ្រូព្រះអង្គបានទ្រោះត្រាយអស់ហើយព្រះអង្គបានប្រាប់ច្បាស់ច្បាស់អស់ហើយមិនមានអាចកំបាំងអ្វីទេមិនចាំបាច់ទៅរៀបរូបមន្តបន្ថែមទេគឺថារូបមន្តយ៉ាងណាយ៉ាងណីហ្នឹងគឺថាព្រះអង្គសម្ដែងឲ្យអស់រលីងខ្ញុំមិនចាំបាច់ទៅរោទេគ្រាន់តែរៀនឲ្យយល់ហើយយកមកចែករំលែកគ្នាហ្នឹងឃើញថាលំបាកនិយាយគ្នាប៉ុណ្ណឹងហើយនៅក្នុងស្រុកយើងដែលយើងដាក់ថាជាស្រុកកាន់ពុទ្ធសាសនាស្រាប់ទីផងនៅតែរឿងពិបាកនិយាយគ្នាចុះទម្រាំតែព្រះអង្គត្រាស់ដឹងតាមអង្គឯងក៏លេចមើលមនុស្សជុំវិញនឹងសត្វកំពុងជឿគោជឿឆ្កែជឿពស់អត់មានពីណាដឹងសច្ចៈធម៌សុំបីម៉ាក់មួយពាក្យកម្មផលគ្មាននរណានិយាយវាមានតែជឿអញ្ចេះជឿអញ្ចោះសពតែគ្រប់អញ្ចឹងហើយស្រាប់តែព្រះអង្គប្រកាសនៅធម៌នឹងឡើងដូចជាការរះឡើងនៃព្រះអាទិត្យកំចាត់នៅភាពងឹត
ធ្វើឲ្យមានការផុសឡើងនៃព្រះអរិយបុគ្គលដ៏ច្រើននៅក្នុងសម័យនោះរហូតដល់លោកបានភាពជាព្រះអរហន្តហើយបានស្ដាប់បានសិក្សាលះបង់រាជសម្បត្តិលះបង់សម្បត្តិជាសេដ្ឋីអីជាដើមនឹងគឺថាមករស់នៅក្នុងបលុបសាសនានេះហើយបានសិក្សាជាឃ្លាំងហៅថាផនឌាគិរិកបរិយ័តនឹងគឺធ្វើនៅកិច្ចសង្គាយនីរួមរួមធម៌វិន័យទុករហូតសេះសល់ហើយយើងបានសិក្សាមកដល់សប្តាហ៍ថ្ងៃនេះហ្នឹងគឺកាន់តែរៀនកាន់តែអស្ចារ្យព្រះគុណរបស់ព្រះបរមគ្រូនឹងចាំងថាព្រះអង្គបានព្រមជាមួយព្រំពីព្រោះព្រំគិតថាសហម្បតិព្រំហ្នឹងណាសហម្បតិព្រំហ្នឹងគិតថាអូបើសិនជាព្រះអង្គមិនសំដែងធម៌ទេសត្វលោកនឹងវិនាសក្នុងន័យថាទម្រាំតែមានពពុតមួយអង្គកើតឡើងក្នុងលោកហ្នឹងវាមិនងាយហើយជាឱកាសដែលសត្វលោកហ្នឹងគួរតែបានស្ដាប់បើសិនជាព្រះអង្គមិនសំដែងមែនសត្វលោកហ្នឹងវិនាសចាកមគ្គផលដ៏ច្រើនហ្នឹងហើយក៏ក្រាបទូលព្រះអង្គសូមព្រះទ័យមេត្តាប្រោះពីព្រះអង្គថាសត្វខ្លះគង់មានធូលីតិចនៅក្នុងភ្នែកគង់តែឆាប់ឃើញហើយរីឯសត្វខ្លះមានធូលីមធ្យមនៅក្នុងភ្នែកគង់បានជាឧបនិស្ស័យហើយសត្វខ្លះដែលមិនមានឧបនិស្ស័យវាតាមនឹងទៅចោះហ្នឹងហើយប៉ុន្តែយើងស្ដាប់ចឹងមកហាក់ដូចជាថាបើមិនមានព្រំនឹងទេអឺព្រះមិនសំដែងទេអីអីចឹងណាតែនេះក៏ជាធម្មតារបស់ដែលល្អក្រៃលែងហ្នឹងគឺថាវាមិនចេះតែបានមកដោយឯងឯងវាត្រូវតែមានការចូលរួមសហការពីគ្រប់រឿងចឹងបាទហើយនៅពេលដែលព្រះអង្គយល់ព្រមថានឹងត្រាច់ទៅដើម្បីសំដែងពធប្រោះសត្វលោកហ្នឹងព្រះអង្គត្រូវការតែបន្តិចប៉ុណ្ណោះពីសត្វលោកដោយព្រះអង្គឧទានឡើងថាទ្វារនៃព្រះនិព្វាននឹងបើកហើយសត្វដែលមានសោតៈនឹងបញ្ចេញតដៃមកហ្នឹងហើយបាច់អស់លុយអស់កាក់អីទេបញ្ចេញតដៃមកហ្នឹងហើយពាក្យព្រះអង្គត្រាស់ថាទ្វារនៃព្រះនិព្វានបើកហើយសត្វដែលមានសោតៈចូលបញ្ចេញនៅដៃមកចុះដៃនោះគឺសទ្ធាណាគឺសទ្ធាហ្នឹងហើយអត់អាចយកលុយយកកាក់អីទៅទិញសច្ចៈធម៌បានក្រៅពីមានសទ្ធាទេបងប្អូនអ្នកវាអស្ចារ្យតំណឹងហើយបើសិនជាធូរនឹងសម្រាប់លក់សម្រាប់ដូរអឺមាគានឹងសម្រាប់វណ្ណៈនេះសម្រាប់វណ្ណៈនោះអានឹងអឺมันខ្វះអ្នកមានលុយទៅទិញយកទេអញ្ចឹងណាมันខ្វះមានអ្នកមានលុយទៅទិញយកទេហ្នឹងហើយប៉ុន្តែជាភពសំណាងល្អព្រះអង្គអត់តម្រូវថាត្រូវមានមាសមានប្រាក់អីទេអត់ទេឲ្យតែមានសទ្ធាមកគឺទទួលបានតែសច្ចៈធម៌របស់ព្រះអង្គនឹងតែមេរៀនរបស់ព្រះអង្គហ្នឹងគឺអឺត្រូវការតែម្យ៉ាងគត់មានតែសទ្ធាទេដែលជាដៃទទួលយកនៅសច្ចធម៌ហ្នឹងបានហ្នឹងហើយខ្ញុំប្រៀបពីការលំបាកក្នុងការស្វាស្វែងរកហ្នឹងបើព្រះអង្គរកដំបូងវាលំបាកខ្លាំងណាស់ប៉ុន្តែបើប្រៀបមកសម័យបច្ចុប្បន្នដែលពធនឹងគង់នៅឡើយប្រៀបធៀបនឹងការស្វែងរកស្ដាប់សច្ចធម៌នឹងទទួលយកនៅសច្ចធម៌នឹងប្រៀបជាមួយនឹងការទៅរកមហោបអាហារទទួលទាននឹងมันលំបាកខ្លាំងដូចទៅរកមហោបអាហារទេតែបើទៅជាលំបាកទទួលមិនបាននឹងគឺថា
ខ្វះតែរឿងមួយគត់មិនមែនខ្វះលុយគឺខ្វះសទ្ធាហ្នឹងតែម្ដងរៀនធម៌នឹងមិនបានស្ដាប់ធម៌នឹងមិនបានគ្មានរឿងខ្វះលុយគឺខ្វះតែសទ្ធាមួយគត់ព្រះអង្គបញ្ជាក់ច្បាស់ថាសត្វណាក៏ដោយឲ្យតែមានដៃគឺសទ្ធាទទួលយកធម៌ព្រះអង្គបានទាំងអស់បាទហើយមរតកគឺព្រះធម៌នេះណាបងប្អូនត្រូវជ្រាបថាសូម្បីតែមហេសីជាទីស្រឡាញ់របស់ព្រះអង្គក៏ព្រះអង្គមិនបានប្រគល់រាជសម្បត្តិឲ្យក្រៅពីព្រះធម៌ដែររាហុលដែលជាបុត្រតែដ៏តូចមួយរបស់ព្រះអង្គក៏ព្រះអង្គមិនបានប្រទាននៅរាជសម្បត្តិឬក៏មាសប្រាក់អលង្ការណាមួយឲ្យដែរដោយកាលដែលរាហុលមានអាយុ7ឆ្នាំរាហុលគឺបុត្ររបស់ព្រះអង្គណាហ្នឹងហើយពេលដែលព្រះអង្គបដិសន្ធិឡើងដោយបុណ្យបារមីរបស់ព្រះអង្គច្រើននឹងគឺកំណត់ទ្រព្យ4រដៅដែលផុសតាំងពីក្នុងដីមកហើយកំណត់ទ្រព្យនឹងគឺកើតយកមិនចេះអស់គឺថាកើតឡើងសម្រាប់ព្រះអង្គពីព្រោះថាបើព្រះអង្គមិនទៅបួសទេព្រះអង្គនឹងទៅជាស្ដេចចក្រហ្នឹងហើយហើយមនុស្សក្នុងសកលជំពូទ្វីបនឹងសម្បូរសบายដោយកំណត់ទ្រព្យរបស់ព្រះអង្គក្នុងភាពជាស្ដេចចក្រហើយព្រះមេដាគឺពនាមពនាងពំពីយសោធរាមេដារបស់រាហុលដែលជាអតីតមហេសីរបស់ព្រះអង្គនឹងហ្នឹងហើយបានប្រើឲ្យរាហុលនឹងទៅសុំសិទ្ធអញ្ចឹងសុំសិទ្ធសុំសិទ្ធគ្រប់គ្រងកំណត់ទ្រព្យនឹងទៅសុំមរតកនាងក៏យល់ដែរថារបស់នឹងរបស់កើតដោយបុណ្យរបស់ព្រះស្វាមីនឹងតាំងពីព្រះស្វាមីចេញទៅបួសទៅកំណត់ទ្រព្យនឹងក៏លិចចុះទៅក្នុងផែនដីវិញអញ្ចឹងបើសិនជាព្រះអង្គព្រមប្រគល់ឲ្យណាវានឹងជាបុណ្យរបស់នោះហើយនាងគិតអញ្ចឹងណាហើយរបស់បិតាវាសំគួរតែដល់បានដល់កូនឃើញទេសំគួរតែបានដល់កូនចឹងរាហុលក៏ទៅតាមបណ្ដាំរបស់ព្រះមេដាដើម្បីទៅសុំនៅរដៅទ្រព្យនឹងពេលនោះព្រះរាមាភិភាព្រះអង្គទ្រង់ព្រះចិន្តាថាទ្រព្យសម្បត្តិក្នុងលោករាជសម្បត្តិទ្រព្យសម្បត្តិកើតជាតិណាឲ្យជាតិនោះកើតជាតិណាឲ្យជាតិនោះហើយរាហុលកុមារនេះធ្លាប់ជាបុត្ររបស់ព្រះអង្គនឹងរាប់ម៉ឺនរាប់សែនជាតិមកហើយឧបនិស្ស័យជាបុត្រនឹងបិតានឹងគឺថារាប់សែនជាតិមកហើយមិនមែនទៅតែជាតិនឹងទេហើយកើតជាតិណាឲ្យជាតិនោះវិនិច្ឆ័យអស់ជាតិនោះវាគ្មានបានឆ្អែតអីទេហ្នឹងហើយដូចកាលដែលព្រះអង្គកើតជាបវេសន្តរកាលនោះព្រះរាហុលក៏គឺជាលីនឹងឯងជាលីនឹងនាងក្រស្នានាងក្រស្នាបានមកជាអបលវណ្ណាធេរីហើយក្រស្នាបានមកជាព្រះរាហុលនេះឯងបាទហើយព្រះអង្គទ្រង់ឃើញថាគ្រប់ជាតិទាំងអស់ហ្នឹងឲ្យជាតិណាអស់ជាតិហ្នឹងរាជសម្បត្តិដែលព្រះអង្គមានតែងតែប្រគល់ឲ្យបុត្ររហូតជាតិមុនណាណាតែងតែប្រគល់ឲ្យប៉ុន្តែឲ្យជាតិណាអស់ជាតិនោះអញ្ចឹងបានព្រះអង្គទ្រង់
ព្រះចិន្តាថាតទៅតថាគតនឹងឲ្យនៅអរិយទ្រព្យដែលជាទ្រព្យឲ្យហើយឆ្អែតនឹងឲ្យហើយនឹងធ្វើឲ្យរាហុលរួចផុតទុក្ខព្រះអង្គប្រគល់ឲ្យនៅអរិយវិន័យអរិយទ្រព្យនេះឯងគឺការសម្ដែងធម៌ប្រោសរាហុលឲ្យរាហុលសាងផ្នួសឲ្យប្រតិបត្តិនៅធម៌វិន័យនឹងរហូតព្រះរាហុលបានសម្រេចជាព្រះអរហន្តឃើញទេហើយព្រះអង្គទ្រង់ប្រទានឲ្យព្រះរហុលបណ្ណាក៏ព្រះអង្គទ្រង់ប្រទាននៅធម៌នោះដល់យើងទាំងអស់គ្នាមិនលើសពីរាហុលដែរព្រះធម៌ព្រះវិន័យដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនោះឃើញថាប្រសិនបើមានប្រាក់អលង្ការតណយុសៈភាពជាស្ដេចភាពជាមន្ត្រីវាមានសារៈសំខាន់ជាងសច្ចៈធម៌នោះព្រះអង្គប្រកាសជាទុកឲ្យរាហុលនៅសោយរាជ្យហើយពីព្រោះព្រះរាហុលគឺជាបុត្ររបស់ព្រះអង្គប៉ុន្តែព្រះអង្គទ្រង់ឃើញថាមានរបស់ដ៏មានតម្លៃជាងសម្បត្តិនៅក្នុងលោកនេះគឺការបាននៅអរិយទ្រព្យនឹងចឹងពុទ្ធបរិស័ទយើងគឺមិនចាំបាច់ចំណាយច្រើនទេសម្រាប់ធម្មហានេះគឺធ្វើយ៉ាងណាឲ្យតែសទ្ធានៅក្នុងការស្ដាប់ការសិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈនឹងកើតឡើងទៅគឺទទួលបានហើយមិនដូចជារបស់របរប្រើប្រាស់ខាងក្រៅទេយើងត្រូវចំណាយលុយកាក់ត្រូវទិញត្រូវធ្វើការទើបទទួលបានក៏ប៉ុន្តែព្រះធម៌នេះហ្នឹងហើយបើនិយាយពីការចំណាយគឺចំណាយតិចបំផុតសម័យនេះបិដកអីមាននៅក្នុង website អាចចំណាយលុយតិចតួចដាក់អ៊ីនធឺណិតហើយ download យកមកទុកអានអីចឹងទៅហើយចំណាយពេលវេលាខ្លះដើម្បីសិក្សាដែលចំណាយនឹងមិនពាក់ព័ន្ធនឹងលុយកាក់ច្រើនទេនឹងឲ្យតែមានសទ្ធាចឹងណាឲ្យតែមានសទ្ធាមួយត្រូវការតែមួយហ្នឹងឯងត្រូវការតែមួយហ្នឹងឯងមិនត្រូវការច្រើនទេនឹងចឹងយើងកុំភ្លេចថាយើងទាំងឡាយគឺកើតតាន់ពេលដែលគួរតែមានសំណាងកុំឲ្យคลายជាបុគ្គលអភ័ព្វទាំងដែលនៅក្នុងពិភពដែលគួរតែមានភ័ព្វអានេះដោយថាយើងទៅដល់កន្លែងភ្នំមាសភ្នំពេជ្រហើយយើងចុះមកវិញដោយដៃទៅទេតែយើងកើតមកនេះចំពេលដែលអាចទទួលនៅអរិយទ្រព្យដែលព្រះបរមគ្រូជាម្ចាស់នៃយើងនឹងធ្លាប់ឲ្យបុត្រជាទីស្រឡាញ់របស់ព្រះអង្គឃើញណាបុត្រជាទីស្រឡាញ់របស់ព្រះអង្គនឹងគឺព្រះរាហុលនឹងគឺឲ្យនៅអរិយទ្រព្យនឹងឯងគឺសម្ដែងធម៌ប្រាប់នឹងឯងគ្មានអីលើសពីប៉ុណ្្នឹងឯងនឹងហើយអត់មានអីលើសពីអ្នកដតីដែលចូលមកកាន់សាសនានេះក៏មិនមានអីបានអីពីព្រះអង្គលើសពីអ្វីដែលយើងគួរតែទទួលបានដែរណាបាទហើយឥឡូវចូលទៅប្រធានបទបានជាខ្ញុំដាក់នៅប្រធានបទបែបហ្នឹងឲ្យយើងឃើញទៅដល់ពុទ្ធវចនៈដែលព្រះអង្គសម្ដែងកុំឲ្យយើងចេះតែគិតខ្លួនឯងព្រួយបារម្ភខ្លាចបាត់ពុទ្ធសាសនាហើយយើងទៅធ្វើអំពើផ្សេងនឹងហើយជួនកាលយើងទៅជេរបចោគ្នាហើយឋាននេះបំផ្លាញសាសនាណោះមិនលើកតម្កើងសាសនាហើយទាំងដែលយើងកំពុងតែធ្វើអំពើអកុសលជៀសភ្លើងកំហឹងដាក់គ្នាអីជាដើមបាទហ្នឹងហើយសាសនានេះនឹងតាំងនៅព្រោះការចម្រើនឡើងនៃធម៌ល្អទេមិនមែនតាំងនៅព្រោះការចម្រើនអកុសលធម៌ឡើយហ្នឹងហើយអញ្ចឹងបើបងប្អូនយើងមានពេល
ណាខ្ញុំប្រាប់បេដកលេខបណ្ណាបើខ្ញុំមើលបេដកបេដកលេខ43បាទលេខ43ណាក្នុងចំណងជើងដែលខ្ញុំដាក់ហ្នឹងគឺបេដកនៅក្នុងសត្វតនបេដកត្រៃបេដកលេខ43ហើយខ្ញុំនឹងលើកសូត្រខ្លះខ្លះបេដកខ្លះខ្លះវត្ថុបំណងខ្ញុំឲ្យចង់ឲ្យបងប្អូនងាកមករកពុទ្ធវចនៈកុំឲ្យចេះតែតាមគ្នាតាមគ្នានេះនោះតាមភ្នែកឬក៏ថាឮតតគ្នាមិនបានសិក្សានៅព្រះពុទ្ធវចនៈខ្ញុំលើកក៏វាមិនបានតាមលំដាប់លំដោយក៏ពិតមែនប៉ុន្តែស្របតាមប្រធានបទដែលខ្ញុំចង់និយាយខ្ញុំដកយកសេចក្តីក្នុងបត្រៃវិដកនឹងដើម្បីឲ្យពាក្យពេចន៍ក្នុងបត្រៃវិដកនឹងបានទលំទលេងនៅក្នុងសង្គមយើងឲ្យឃើញថាពាក្យរបស់ព្រះបរមគ្រូនៅតែជាពាក្យរស់រវើកដែលយើងនិយាយយើងត្រូវតែអាងព្រះពុទ្ធដីកាហ្នឹងហើយអត់អាងឆ្លោះទេអត់អាងឆ្លោះអត់អាងបកកែងអត់អាងបតិដ្ឋយល់ខ្លួនយើងយកមកឆ្លោះគ្នាអត់ណាដូចពាក្យកំណាបខ្ញុំលើតមកមិនដឹងថាលោកអ្នកប្រាជ្ញណាតែងទេលោកតែងថាឫស្សីអាងបន្លាការពារខ្លួនប្រាជ្ញអាងច្បាប់ក្បួនការពារខុសជួនពេលគ្មានអាងអ្វីទាំងអស់អាងទៅឆ្លោះតទល់កម្លាំងបាយណាគឺភាពជាបណ្ឌិតភាពជាអ្នកប្រាជ្ញហ្នឹងគឺត្រូវមានអំណះអំណាងត្រូវមានក្បួនច្បាប់និយាយអីហ្នឹងគឺថាមិននិយាយតាមមានអ្នកហ្នឹងត្រូវមានហេតុផលអីត្រឹមត្រូវឬក៏មានក្បួនច្បាប់មកការពារនៅពាក្យសម្ដីរបស់ខ្លួនអាចយកទៅពាក្យឆ្លោះហ្នឹងយកទៅឆ្លោះទេប៉ុន្តែបើធៀបជាជួនពេលហ្នឹងគ្មានអាងអីទេគឺអាងតែខឹងអាងតែឆ្លោះអាងតែតទល់ដោយពាក្យដោយសម្ដីឬក៏ដោយកម្លាំងបាយអញ្ចឹងនំរៀនយើងជាពុទ្ធបរិស័ទផងក៏យើងយកជជែកគ្នាក្នុងកិច្ចប្រតិបត្តិក្នុងសាសនានេះគួរតែមានបត្រៃបេដកនឹងជាគោលហ្នឹងហើយឥឡូវខ្ញុំអានសេចក្តីទាំងស្រុងនៅក្នុងបត្រៃបេដកលេខ43ទំព័រទី14 នៅក្នុងសុគតសូត្រក្នុងឥន្ទ្រីវៈកន្លែងនេះខ្ញុំចាប់យកតែបន្តិចទេនៅក្នុងកន្លែងហ្នឹងបើយើងរាប់បន្តពីក្រោមទៅលើ1 2 3 4 5 6 6បន្តចាប់ពីពាក្យកដាលបន្តទៅណាខ្ញុំមិនអានសូត្រហ្នឹងតាំងពីលើទេខ្ញុំយកតែចំណុចដែលធ្វើឲ្យព្រះសទ្ធំនឹងសាបសូនរួចទៅចប់ពីហ្នឹងទៅបងប្អូនសម្ដែងពីការដែលឲ្យព្រះសទ្ធំហ្នឹងតាំងនៅមួយដោយប្រការណាណាចឹងខ្ញុំអានទាំងស្រុងផ្នែកតែសម្រាយទេថាមនាលភិក្ខុទាំងឡាយធัว4ប្រការនេះប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូននៃព្រះសទ្ធំមានន័យថាព្រះសទ្ធំឲ្យតែធัว4នឹងកើតឡើងព្រះសទ្ធំនឹងសាបសូនណាចឹងណាហ្នឹងហើយមិនមែនរឿងដតីទេព្រះសទ្ធំនោះគឺធัวវិន័យដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងដែលយើងស្គាល់ថាជាពុទ្ធសាសនាពុទ្ធសាសនាយើងគោរពស្រឡាញ់ហ្នឹងយើងប្រតិបត្តិនឹងហើយព្រះសទ្ធំនឹងនឹងសាបសូនដោយធោ4ណាដោយហេតុ4ឬក៏ធោ4នេះហើយបានព្រះអង្គសួរថាធោ4ប្រការគឺអ្វីខ្លះធោ4ប្រការគឺអ្វីខ្លះនេះដែលព្រះអង្គលើកជាប្រធានបទមកហើយហើយមានចំនួនអញ្ចឹងហើយព្រះអង្គសួរថា
ធូប4ប្រការគឺអ្វីខ្លះព្រោះហើយព្រះអង្គអត់មានត្រូវការចម្លើយពីវិខទេព្រះអង្គគ្រាន់តែលើកជាសំណួរឲ្យឆ្លើយទៅតែម្ដងសំណួរបែបហ្នឹងហៅថាកថេតកម្មយតាបច្ឆាមានន័យថាជាសំណួរដែលព្រះអង្គលើកដោយខ្លួនឯងឲ្យនិងសម្ដែងដោយប្រតិដោយព្រះអង្គឯងមនាលវិខទាំងឡាយវិខក្នុងសាសនានេះក្នុងសាសនានេះព្រះអង្គអត់និយាយក្នុងសាសនាដទៃទេគឺនៅក្នុងពុទ្ធសាសនានៅក្នុងធម្មវិន័យហ្នឹងមនាលវិខទាំងឡាយវិខទាំងឡាយក្នុងសាសនានេះរៀនព្រះសូត្រដែលខ្លួនរៀនខុសរៀនតែរៀនខុសអញ្ចឹងណាដោយបាត់នឹងជិញ្ជនៈដែលរៀបរៀងខុសលំដាប់រៀនអត់តាមលំដាប់លំដោយរៀនខុសទំនងមនាលវិខទាំងឡាយបាត់នឹងជិញ្ជនៈដែលរៀបរៀងខុសលំដាប់រមែងយល់សេចក្តីបាទដោយលំបាកវាអត់មានលំដាប់លំដោយវាអត់មានរបៀបវិយាករហ្នឹងហើយដល់អត់រៀនតាមលំដាប់យល់បានដោយលំបាកនិយាយដល់កន្លែងហ្នឹងខ្ញុំនឹកឃើញពេលគេសូត្រធម៌ដេញខ្មោចគេមានសូត្រឥតិបិសោកច្រាស់បណ្ដោយឃើញទេអានោះសិតតែខុសហ่ะព្រោះយើងយកមកធ្វើធម៌ប្រកែតាមពិតវាខុសទាំងអក្ការៈវាខុសទាំងពាក្យប្រែត្រឡប់ចុះត្រឡប់ឡើងហ្នឹងយើងទៅជាធម៌ប្រកែវិញហ่ะហើយយើងជានាំគ្នាគ្រប់គ្រងតែអញ្ចឹងបន្តទៀតខ្ញុំបានបន្តទៀតមនាលវិខទាំងឡាយវិខទាំងឡាយក្នុងសាសនានេះរៀនប្រសូតដែលខ្លួនរៀនខុសដោយបាត់នឹងជិញ្ជនៈដែលរៀបរៀងខុសលំដាប់មនាលវិខទាំងឡាយបាត់នឹងជិញ្ជនៈដែលរៀបរៀងខុសលំដាប់រមែងយល់សេចក្តីបានដោយលំបាកឃើញទេតែរៀបរៀងខុសលំដាប់យល់បានដោយពិបាកមនាលវិខទាំងឡាយនេះជាធម៌ទី1ហ្នឹងហើយអញ្ចឹងធម៌ហ្នឹងមិនដឹងមុខក្រោយអត់មានរបៀបនៃការរៀបចំឲ្យមានការសនុករៀនបើរៀននៃមកចប់ក្នុងមកចប់អត់តាមលំដាប់លំដោយណាអានឹងឯងកាលណាធัวហ្នឹងមិនបានរៀនតាមលំដាប់លំដោយរៀនតាមអ្វីដែលគេបើរៀនមកខុសលំដាប់លំដោយការយល់សេចក្តីបានដោយលំបាកនេះជាធัวទី1ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្មទី1ពាក់ព័ន្ធនឹងការរៀននឹងតែមកអត់មានការអីរឿងផ្សេងទេតែមកខ្ញុំលើកជាបព្វភៈខាងដើមហ្នឹងគឺថាយើងត្រូវការតែមួយទេគឺសទ្ធាក្នុងការជ្រះថ្លាសិក្សាស្ដាប់ពាក្យរបស់ព្រះពុទ្ធហ្នឹងមនាលវិខទាំងឡាយមួយទៀតវិខទាំងឡាយជាមនុស្សដែលគេប្រដៅបានដោយក្រណាហ្នឹងហើយជំរាបអង្គដែរថាពាក្យថាវិខក្នុងទីនេះគឺរាប់ទាំងភិក្ខុណីរាប់ទាំងសាមណេរសាមណេរីបាសបាសិកាដូចនៅក្នុងសតបដ្ឋានសូត្រដែរចឹងណានៅសតបដ្ឋានសូត្រអិធៈភិក្ខវេភិក្ខុដូចគ្នាអញ្ចឹងតែភិក្ខុក្នុងសាសនានេះប៉ុន្តែអរិយថាបញ្យល់ថាពាក្យថាភិក្ខុក្នុងសាសនានេះគឺរាប់យកទាំងអស់ទាំងភិក្ខុភិក្ខុណីសាមណេរសាមណេរីបាសកបាសិកាហ្នឹងហើយដែលជាអ្នកសិក្សានឹងឯងបាទប្រកបដោយធម៌ដែលគេដែលធ្វើឲ្យគេប្រដៅក្រមានន័យថាពិបាកឲ្យគេណែនាំពិបាកឲ្យគេឲ្យយោបល់នឹងធ្វើអីទៅវាចេះហ្នឹងហើយជាអ្នកមិនចេះអត់ធន់មិនទទួលពាក្យព្រៀនប្រដៅខាងស្ដាំណាពាក្យព្រៀនប្រដៅខាងស្ដាំគឺពាក្យដែលណែនាំត្រូវណាមនាលវិខទាំងឡាយនេះជាធัวទី2ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្មហ្នឹងហើយពីមួយរៀនខុសលំដាប់លំដោយអានេះអត់និយាយពីរឿងទៅរៀនអីខាងក្រៅសាសនាផងរៀនធម៌ហ្នឹងប៉ិនរៀនអត់តាមលំដាប់លំដោយត្រឹមត្រូវ
យល់បានដោយលម្អាក់ទី2គេពិបាកបដៅគេពិបាកបរៀនគេពិបាកណែនាំមណ្ឌលវិខទាំងឡាយនេះជាធោះទី2ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូននៃព្រះសទ្ធមតទៅទៀតមណ្ឌលវិខទាំងឡាយមួយទៀតភិក្ខុទាំងឡាយណាជាអ្នកមានសេចក្តីចេះដឹងច្រើនមានអាគមនិយាយដល់ស្ទាត់អាគមក្នុងទីនេះมันសំដៅដល់មន្តអាគមឯងគឺចង់និយាយថាចេះចេះនិយាយស្ទាត់ចងចាំនៅធម៌ចងចាំនៅវិន័យចងចាំនៅមេតិកាភិក្ខុទាំងនោះមិនញ៉ាំងបុគ្គលដតីឲ្យរៀនប្រសូតដោយគោរពលុះអំណះតទៅមុខប្រសូតរបស់ភិក្ខុទាំងនោះក៏ដាច់មូលលែងប្រដេសឋាននៅហ្នឹងឯងមណ្ឌលភិក្ខុទាំងឡាយនេះជាធម៌ទី3ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្មឃើញទេអញ្ចឹងទី1នោះគឺថាភិក្ខុរៀនខុសអញ្ចឹងយល់បានដោយលម្អាក់អាហ្នឹងក៏ជាធម៌មួយដែលធ្វើឲ្យព្រះសទ្ធម្មហ្នឹងនេះទី2បដៅក្រោះគេពិបាកបដៅពិបាកដែរណាជាងកាលបុះយូរបន្តិចទៅល្បីបន្តិចទៅនឹងគេក៏រូបពោជាច្រើនទៅមានណាហ៊ានបដៅបដៅទៀតឬមិនចេះបុះទេជាបាសបាសិកាក៏ដោយរៀនយូរទៅខ្លាចជាលោកគ្រូខ្លាចជាអ្នកគ្រូមានសះមានគុណគោរពចឹងទៅទោះមានកំហុសខុសឆ្គងអីក៏គេនិយាយមិនស្ដាប់ពួកអញវាគ្រូធំហើយអាហ្នឹងសើដល់ធានហ្នឹងហើយដល់ទី3នេះមិននិយាយពីរៀនខុសទេនិយាយពីរៀនត្រូវហ្នឹងនេះទី3ខ្ញុំអានដល់ទៀតមនីភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយណាជាអ្នកមានសេចក្តីចេះដឹងច្រើនមានអាគមនិយាយដល់ស្ទាត់អាគមកន្លែងនេះគឺវិធីសាស្ត្រមិនមែនមន្តអាគមទេមានបើនិយាយពីនិយាយអាចបរៀនអាចអីស្ទាត់ជំនាញចងចាំនៅធម៌ចងចាំនៅវិន័យចងចាំនៅមេតិកាមានន័យថាចេះធម៌វិន័យនឹងស្ទាត់ល្អចេះប្រត្រៃវិដកនឹងអរិយធម៌នោះភិក្ខុទាំងនោះមិនញ៉ាំងបុគ្គលដតីឲ្យរៀនប្រសូតដោយគោរពលុះអំណះតទៅមុខប្រសូតរបស់ភិក្ខុនោះក៏ដាច់មូលលែងប្រដេសឋាននៅណាអញ្ចឹងចេះមែនប៉ុន្តែអត់បរៀនគេអត់យកទៅចែកចាយគេចឹងព្រះសោតរបស់ភិក្ខុនោះក៏ដាច់មូលមិនប្រសូតដូចផ្សេងពីលោកណាឧទាហរណ៍ចេះអីរៀនចេះអីចេះមេតិកាចេះវិន័យចេះធូនស្ទាត់ជំនាញល្អអាចនិយាយពយល់ប្រាប់គេបានប៉ុន្តែអត់ធ្វើអញ្ចឹងអាចំណេះដែលចេះហ្នឹងអំណះតតទៅពេលងាប់បាត់ទៅមានអីទៀតវាមិនដាច់មូលដាច់ឫសគល់វាអត់មានសេះសល់អីណាហ្នឹងហើយយើងចេះនឹងធម៌វិន័យនឹងល្អអត់ខ្ចោះប៉ុន្តែមិនយកធម៌យកវិន័យហ្នឹងយកទៅចាយយកទៅបង្រៀនមិនឲ្យអ្នកដតីរៀនអញ្ចឹងអាការចេះដឹងរបស់យើងហ្នឹងវានឹងងាប់តាមពេលយើងស្លាប់បាត់ហ្នឹងឯងឃើញទេអាហ្នឹងក្នុងន័យហ្នឹងសោះឲ្យឃើញថាម៉េចការដែលសិក្សាខ្លួនឯងក៏សំខាន់ការចេះដឹងខ្លួនឯងក៏សំខាន់
ហើយការដែលញ៉ាំងអ្នកដទៃឲ្យចេះដឹងផងក៏សំខាន់នៅក្នុងមាតិកាទី3នេះនឹងយើងចឹងមិនថាយើងកុំរារាំងនៅក្នុងការដែលគេសិក្សារៀនសូត្រហើយកុំរារាំងនៅក្នុងការដែលគេចែកចំណេះចេះដឹងចឹងណាការរារាំងមិនឲ្យគេចែកចំណេះចេះដឹងហ្នឹងគឺបាបធ្ងន់ណាស់បាបធ្ងន់ណាស់នឹងសាងពូជល្ងង់សាងពូជមិនដឹងហ្នឹងហើយកើតជាតិណាណាទោះជួបប្រពុតក៏ដោយក៏វាចេះតែមានរឿងរារាំងមិនឲ្យយើងជួបធัวដែរពីព្រោះការដែលយើងហាមគេមិនឲ្យយល់ធัวនោះឯងបាទមនាលពិខទាំងឡាយនេះជាធัวទី3ដែលប្រព្រឹត្តទៅដើម្បីសេចក្តីសាបសូន្យវិញ្ញាណសាបសូន្យនៃព្រះសទ្ធំហ្នឹងទី3ណាយើងពិខហ្នឹងអត់អាក្រក់ទេណាបើយើងមើលទៅចំណុចទី3នេះគឺថាសិក្សាដោយល្អចេះចាំមេតិការធម៌វិន័យអត់នឹងលោកអត់បរៀនគេគាត់អត់បរៀនគេអញ្ចឹងខ្ញុំនិយាយថាពាក្យពិខហ្នឹងយើងកុំសំដៅតែពិខមួយបើយើងនិយាយតែពិខមួយហើយយើងយល់ថាត្រឹមតែពិខមួយចុះសាមណេរលោកចេះហើយកាលនោះមានពិខណីដែរហ្នឹងចុះបាសបាសិកាដូចជម្រាបចឹងថាពាក្យថាភិក្ខុក្នុងទីនេះគ្រាន់តែជាពាក្យច្បងគេប៉ុន្តែនិយាយនៅក្នុងបរិស័ទក្នុងសាសនានេះរួមទាំងអបាសកបាសិកាដែរហ្នឹងហើយអមួយទៀតមនាលភិក្ខុទាំងឡាយមួយវិញទៀតភិក្ខុទាំងឡាយជាថេរៈជាអ្នកប្រតិបត្តិដើម្បីឲ្យកើតបច្ច័យច្រើនប្រព្រឹត្តបន្ធូរបន្ថយអានេះវាពាក្យប៉ុណ្្នឹងកំហោះជាប្រធានក្នុងការប្រតិបត្តិបន្ធូរបន្ថយជាអ្នកដាក់ធុរៈក្នុងវិវេកមិនប្រារព្ធព្យាយាមដើម្បីដល់នូវគុណវិសេសដែលខ្លួនមិនតន់ដល់ដើម្បីសម្រេចគុណវិសេសដែលខ្លួនមិនតន់បានសម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណវិសេសដែលខ្លួនមិនតន់ធ្វើឲ្យជាក់ច្បាស់ប្រជុំនៃជនដែលកើតខាងក្រោយគឺសទ្ធិវិហារកនិងអន្តេវាសិកសទ្ធិវិហារកសិស្សដែលទៅបួសក្នុងឧបជាណាអានឹងក៏ជាសិស្សរបស់ឧបជានោះហៅថាសទ្ធិវិហារកហើយនិងអន្តេវាសិកគឺជាអ្នកស្នាក់នៅអាស្រ័យរៀនសូត្រជាមួយគ្រូណាក៏ហៅថាអន្តេវាសិករបស់គ្រូនោះក៏យកតម្រាប់តាមភិក្ខុជាថេរៈទាំងនោះប្រជុំនៃជនទាំងនោះឯងជាអ្នកប្រតិបត្តិដើម្បីឲ្យកើតបច្ច័យច្រើនប្រព្រឹត្តបន្ធូរបន្ថយជាប្រធានក្នុងការប្រតិបត្តិបន្ធូរបន្ថយជាអ្នកដាក់ធុរៈក្នុងវិវេកមិនប្រារព្ធព្យាយាមដើម្បីដល់នូវគុណវិសេសដែលខ្លួនមិនតន់ដល់ដើម្បីសម្រេចគុណវិសេសដែលខ្លួនមិនតន់បានសម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណវិសេសដែលខ្លួនមិនតន់បានធ្វើឲ្យជាក់ច្បាស់មនាលភិក្ខុទាំងឡាយនេះជាទីធូរទី4ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសត្វធម្មទី4នេះរៀងចម្រៃជាងគេបើយើងគិតមើលណាហ្នឹងហើយទី1បើយើងនិយាយពីវិបត្តិទី1គឺជារឿងផ្ទាល់ខ្លួនបើថារៀនវាតាមដាប់ដោយទៅវាលោកមិនសូវយល់ច្បាស់ប៉ុណ្ណឹងជារឿងខ្លួនឯងទី2ជាមនុស្សដែលគេបដៅក្រគេពិបាកបដៅក៏ខាតប្រយោជន៍ខ្លួនឯងទី3អាចពាក់ព័ន្ធដល់អ្នកដទៃខ្លះដែរពីព្រោះចេះចាំធម៌វិន័យចាំមេត្តាច្រើនក៏ប៉ុន្តែមិនញ៉ាំងអ្នកដទៃឲ្យរៀនឬថាមិនបង្រៀនបន្តទៅអ្នកដទៃការចំណេះចេះដឹងហ្នឹងវានឹងបាត់ទៅដោយខ្លួនឯងហើយអ្នកដទៃដែលអាចចេះដឹងជាមួយបានក៏មិនបានឱកាសក្នុងការចេះដឹងតែប៉ុណ្ណឹងឯងតែឲ្យគេចង្រៃយ៉ាងម៉េចដោយសារលោកអត់ទេព្រោះតែមិនបានចេះដឹងពីលោកតែប៉ុណ្ណោះក៏ប៉ុន្តែទី4នេះនិយាយពី
ហេរៈដែលជាអ្នកប្រតិបត្តិដើម្បីបច្ច័យបច្ច័យ4ហ្នឹងណាធ្វើអ្វីអ្វីដើម្បីអីដើម្បីតែបច្ច័យ4ដើម្បីគ្រឿងបូជាអីផ្សេងផ្សេងតែមកបន្ធូរបន្ថយកិច្ចប្រតិបត្តិក្នុងធម៌ក្នុងវិន័យឃើញទេជាអ្នកដាក់ធរៈចុះក្នុងវិវេកវិវេកហ្នឹងមាន3អរគថាលោកបញ្ជាក់ថាមានកាយវិវេកចិត្តវិវេកហើយនឹងឧបតិវិវេកនឹងកាយវិវេកជាប្រកដីលោកចូលចិត្តនៅក្នុងទីស្ងាត់អីហ្នឹងបើជាវិខអ្នកបួសអីហ្នឹងហើយចិត្តវិវេកការប្រព្រឹត្តនៅក្នុងអធិចិត្តហ្នឹងហើយឧបតិវិវេកគឺប្រព្រឹត្តទៅដើម្បីស្ងប់ចាក់កិលេសគឺមេគាសំដៅដល់ព្រះនិព្វានហើយមិនព្យាយាមដើម្បីដល់នូវគុណពិសេសដែលខ្លួនមិនតន់ដល់ទេដាក់ធរៈចុះអត់ខ្វល់ខ្វាយនៅក្នុងកិច្ចប្រតិបត្តិដើម្បីដុតកម្ដៅកិលេសហ្នឹងហើយអញ្ចឹងដល់ពេលថេរៈមុនអ្នកចេះដឹងមុនប្រតិបត្តិដើម្បីបានតែបច្ច័យ4អញ្ចឹងដើម្បីលៀបសការៈអញ្ចឹងបច្ឆាជនរបស់គេឃើញទេនេះជាសទ្ធិវិហេរិតជាអន្តេវាសិកហ្នឹងហើយជាអ្នកជាសិស្សរៀនជាមួយក៏ប្រព្រឹត្តធូរថយតាមធូរថយទៅយូរយូរអស់ធូរអវិន័យលិញហ្នឹងហើយអាហ្នឹងចង្រៃជាងគេណាចង្រៃជាងគេក្រៅគេហ្នឹងម្នាលភិក្ខុទាំងឡាយធូរទាំង4នេះប្រព្រឹត្តទៅដើម្បីតាំងនៅដោយព្រះសទ្ធំមិនឲ្យសំដៅអានេះពិខទាំងឡាយធម៌4យ៉ាងនេះឯងដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនាសសាបសូន្យនៃព្រះសត្វធម៌ហើយលំដាប់គ្នានឹងនៅក្នុងទំព័រទី16នៅកណ្ដាលទំព័រហើយរាប់ពីក្រោមទៅ1 2 3 4 5 6 7 8ហ្នឹងបងចាប់ផ្ដើមសំដែងថាតើព្រះសត្វធម៌នឹងតាំងនៅដោយហេតុប៉ុន្មានអញ្ចឹងយើងទាំងអស់គ្នាសតើជាអ្នកចង់ឲ្យពុទ្ធសាសនារីចម្រើនចង់ឲ្យព្រះសទ្ធម្មគឺធម៌របស់សាវរៈនឹងរីចម្រើនអញ្ចឹងយើងមើលថាតើព្រះអង្គបានផ្ដែផ្ដាំមកយ៉ាងម៉េចថាធ្វើយ៉ាងណាដើម្បីឲ្យព្រះសទ្ធម្មនឹងរីចម្រើនហើយយើងទាំងអស់គ្នានឹងបានចូលរួមធ្វើនៅប្រការដូចជាព្រះអង្គផ្ដែផ្ដាំមកដែរឬទេហើយបើយើងខ្វះខាតតើត្រូវយើងគួរតែបំពេញដែរឬទេតោះយើងរៀនពាក្យព្រះអង្គទាំងអស់គ្នាមិនមែនពាក្យខ្ញុំទេមនុស្សពិខុទាំងឡាយធម៌4នេះប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធំមិនឲ្យវិនាសសាបសូន្យទៅណាធម៌4គឺអ្វីខ្លះមនុស្សពិខុទាំងឡាយភិក្ខុក្នុងសាសនានេះភិក្ខុទាំងឡាយក្នុងសាសនានេះរៀនព្រះសូត្រដែលខ្លួនរៀនត្រូវដោយបទនឹងព្យញ្ជនៈដែលរៀបរៀងត្រូវមនុស្សពិខុទាំងឡាយបទនឹងព្យញ្ជនៈដែលរៀបរៀងត្រូវរមែងយល់សេចក្តីបានងាយឃើញទេអញ្ចឹងបានយើងគួរជ្រះថ្លាជាមួយគុណនៃព្រះអរហន្តទាំងឡាយដូចជាព្រះនរោត្តេជាពេលយើងរៀនយើងតែងតែនមស្ការលោកព្រះអវិធមដោយសារលោករៀបរៀងឲ្យមានលំដាប់លំដោយចិត្តចេតសិករូបហ្នឹងគឺថាមានលំដាប់លំដោយអញ្ចឹងទៅអ្នកសិក្សាហ្នឹងរៀនឆាប់យល់ឃើញទេហ្នឹងហើយមនុស្សពិខទាំងឡាយនេះជាធម៌ទី1ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធំមិនឲ្យវិនាសសាបសូន្យទៅមនុស្សពិខទាំងឡាយមួយទៀតពិខក្នុងសាសនានេះពិខទាំងឡាយជាអ្នកប្រដៅងាយហ្នឹងណាចេះដល់ណាក៏ដោយកុំជាមនុស្សប្របាក់ប្រដៅហ្នឹងណាប្រកបដោយធម៌ធ្វើឲ្យជាអ្នកប្រដៅងាយជាអ្នកចេះអត់ធន់
ទទួលនៅពាក្យប្រៀនប្រដៅខាងស្ដាំហ្នឹងហើយអញ្ចឹងដែលគេអាចបរៀនបានដែលគេអាចប្រដៅបានមានន័យថាជាបុគ្គលដែលចេះតែកើនចំណេះហ្នឹងតទៅទៀតដែរហើយបន្តទីមនីវិខទាំង lain នេះជាធទី2ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មក្រណផ្ទុយមកវិញណាបាទមិនឲ្យវិនាសសាបសូន្យទៅមនីវិខទាំង lain មួយទៀតវិខទាំង lain ជាអ្នកមានសេចក្តីចេះដឹងច្រើនមានអាគមគឺនិយាយដ៏ស្ទាត់ចងចាំនៅធម៌ចងចាំនៅវិន័យចងចាំនៅមេតិកាវិខទាំងនោះញាំងបុគ្គលដតីឲ្យរៀននៅព្រះសូត្រដោយគោរពលុះអំណះតទៅតទៅមុខព្រះសូត្ររបស់វិខនោះមិនបានដាច់រឹសអាននៅតតគ្នាឃើញទេអញ្ចឹងអ្នកដែលចេះដឹងមុនហ្នឹងក៏រៀនដល់អ្នកចេះដឹងក្រោយហ្នឹងចំណេះហ្នឹងវាចេះតតតគ្នាហ្នឹងហើយបើចេះអត់បរៀនវាដាច់ត្រឹមហ្នឹងចំណេះរបស់ខ្លួនយើងវាដាច់ត្រឹមហ្នឹងហ្នឹងហើយអញ្ចឹងនេះចំណុចដែលព្រះអង្គប្រាប់ចំចំតែម្ដងមិនវិជ្ជវេទនាទេមនីលវិខទាំង lain នេះជាធម៌ទី3ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធំមិនឲ្យវិនាសសាបសូន្យទៅមនីលវិខទាំង lain មួយវិញទៀតវិខទាំង lain ជាថេរៈមិនប្រតិបត្តិដើម្បីឲ្យកើតបច្ច័យច្រើនមិនប្រតិបត្តិបន្ធូរបន្ថយដាក់ធរៈចុះក្នុងការប្រតិបត្តិបន្ធូរបន្ថយចេញធូថយប្រព្រឹត្តធូថយហ្នឹងអត់យកមកដាក់ទេជាប្រធានក្នុងវិវេកប្រារព្ធព្យាយាមដើម្បីដល់នូវគុណវិសេសដែលខ្លួនមិនតន់ដល់ដើម្បីសម្រេចគុណវិសេសដែលខ្លួនមិនតន់សម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណវិសេសដែលខ្លួនមិនតន់ធ្វើឲ្យជាក់ច្បាស់ប្រជុំជនដែលកើតខាងក្រោយគឺសទ្ធិវិហារកនិងអទេវាសិកក៏យកតម្រាប់តាមវិខនោះប្រជុំជនទាំងនោះជាអ្នកមិនប្រតិបត្តិឲ្យកើតបច្ច័យច្រើនមិនប្រតិបត្តិបន្ធូរបន្ថយជាអ្នកដាក់ធរៈចុះក្នុងការប្រព្រឹត្តបន្ធូរបន្ថយជាប្រធានក្នុងវិវេកប្រារព្ធព្យាយាមដើម្បីដល់នូវគុណវិសេសដែលខ្លួនមិនតន់បានដល់ដើម្បីសម្រេចគុណវិសេសដែលខ្លួនមិនតន់បានសម្រេចដើម្បីធ្វើឲ្យជាច្បាស់នូវគុណវិសេសដែលខ្លួនមិនតន់ធ្វើឲ្យជាច្បាស់មនីលវិខទាំង lain នេះជាធម៌ទី4ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មមិនឲ្យវិនាសសាបសូន្យទៅមនីលវិខទាំង lain ធម៌4យ៉ាងនេះឯងដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មមិនឲ្យវិនាសសាបសូន្យទៅបាទហ្នឹងហើយសេចក្តីមានប៉ុណ្ណឹងបងប្អូនយើងចង់ចេះច្បាស់នៅក្នុងទសោតហ្នឹងយើងទៅមើលត្រៃបិដកលេខ43ណា43ទំព័រទី14តើហើយកដាលទំព័រมันដើមពីលើទេរាប់1 2 3 4 5 6បន្ទាប់ពីក្រោមហ្នឹងហើយចាប់ដើមធ្វើជាសិស្សព្រះអង្គចាប់ដើមយកព្រះអង្គជាគ្រូទើបយើងមានបីដារួមហើយផ្សារសាច់ឈាមជាអ្នកសិក្សាពធព្រះវិន័យមានភាពកក់ក្ដៅនៅក្នុងធម្មវិន័យតែមួយបាទហើយសំខាន់ណាស់នៅចំណុចទី4បាញ់មិញនេះគឺសិស្សទាំងឡាយគឺតែមានគ្រូជាអារម្មណ៍បើគ្រូដាក់ធរៈប្រព្រឹត្តបន្ធូរបន្ថយជាពិសេសនៅក្នុងភេទជាបព្វជិតហ្នឹងបើបួសក្នុងសំណាក់ណាដែលមានការដាក់ធរៈធូថយមិនប្រព្រឹត្តប្រតិបត្តិធម៌វិន័យសិស្សដែលមកថ្មីហ្នឹងគ្នាក៏មិនដឹងថាត្រូវចាប់ផ្ដើមធ្វើឲ្យល្អជាងនឹងល្មិចកើតពីព្រោះថាការកើតមកជាបុត្តជននេះគឺថាវាធ្ងន់ដោយកិលេសស្រាប់ហ្នឹងមានតែទៅសាបគប់អ្នកដែលមានគុណធម៌ខ្ពស់ជាងយើងអាហ្នឹងទៅយើងអាចបន្ធូរបន្ថយពីកិលេសក្នុងចិត្តហ្នឹងហើយយកគុណធម៌យកមកដាក់
នៅក្នុងមង្គលសូត្រក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងការសេពគប់នឹងឲ្យសេពគប់បណ្ឌិតចឹងបានដូចជាឪពុកម្ដាយដែលយកកូនទៅឲ្យបួសនៅតូចតូចអីហ្នឹងក៏យើងត្រូវរើសមើលកន្លែងណាមានការសិក្សារៀនសូត្របើបួសហើយមិនមានការសិក្សារៀនសូត្រអានឹងដូចយកភេទមួយយ៉ាងនៅយកទៅបង្អកចោលយកទៅក្រាំងចោលអុយស្ពឹកដៃស្ពឹកជើងអស់ហើយថែមទាំងបានលើការយល់ខុសដ៏ច្រើនហើយពាក្យថាសិក្សារៀនសូត្រហ្នឹងគឺសិក្សារៀនសូត្រធម៌វិន័យទើបជាកន្លែងត្រូវចឹងណាបងប្អូននឹងឲ្យមានការសិក្សាធម៌វិន័យការសិក្សាធម៌វិន័យការសិក្សាដើម្បីប្រតិបត្តិអានឹងទៅឈ្មោះថាយើងជ្រើសរើសកន្លែងឲ្យកូនយើងដោះទៅជាបព្វជិតល្អហ្នឹងហើយបើសិនជាមិនមានការសិក្សាធម៌វិន័យបួសក្រណបួសចាំវត្តអីអីអណិតណាខ្ញុំអណិតអត់មានបន្ទោសអីទេខ្ញុំអណិតខ្ញុំដឹងថាមិនបានរីកចម្រើនអីទេកាលណាគ្មានសាលារៀនវត្តនឹងមិនមានសាលារៀនយើងកុំកេងប្រវ័ញ្ចកម្លាំងលោកខ្ញុំដឹងដែរពុទ្ធបរិស័ទមួយចំនួនគាត់ខ្វល់ខ្លាចបាត់វត្តបាត់អារាមដែលថាមិនមានលោកទេមិនមាននរណាចាំវត្តអីចេះចោះចឹងទៅគាត់ហាក់ដូចជាយកលោកនឹងយកមកប្រើទៅសម្រាប់អាការងារវត្តរបស់គាត់នឹងមិនបានយកចិត្តទុកដាក់ឲ្យលោកសិក្សារៀនសូត្រណាព្រួយបារម្ភពេលមានវត្តអត់លោកចឹងទៅទៅមុនលោកពីនេះមកពីនោះមកហ្នឹងហើយហើយលោកដែលចាត់មកនឹងក៏មិនមានចំណេះចេះដឹងអីក្នុងការបរហត្តបរៀនអីចឹងទៅបានមកសម្រាប់ខ្លួនទៅសាសិលរាល់ថ្ងៃចឹងទៅសម្រាប់ខ្លួននិមន្តទៅធ្វើបុណ្យធ្វើទានអីចឹងទៅយើងមើលមានអីខុសពីទីងងអត់មានអត់មានរៀនអីអត់មានសិក្សាធម៌វិន័យអីអានឹងពុទ្ធបរិស័ទយើងក៏បីយល់ទៅនឹងដែរចឹងហើយបានជាខ្ញុំធ្វើកន្លែងមុនដំបូងពុទ្ធបរិស័ទទៅនមស្ការថ្វាយបង្គំទៅធ្វើបុណ្យឯណេះឯណោះមានប្រសង់អ្នកគោរពធម៌វិន័យចឹងក៏ចេះតែនិយាយតគ្នាអូប្រសង់នៅនឹងមានចរិយាការប្រព្រឹត្តនឹងគួរជាទីជ្រះថ្លាសម្រួមល្អមានការចេះដឹងល្អក្រុងជីវរនឹងក៏ល្អមានសណ្ដាប់ធ្នាប់នឹងជ្រះថ្លាណាបួលទៅទៀតខ្លាំងនោះជ្រះថ្លាណាហើយខ្ញុំក៏ប្រជុំនិយាយគ្នាថាតើយើងចង់បានរបៀបនឹងមានដែរទេចង់បានទៅធ្វើបុណ្យអញ្ចឹងញឹកដែរទេជាមួយប្រសង់ដែលមានសិលជាទីស្រឡាញ់មានការគោរពធម៌វិន័យអញ្ចឹងតើញាតិញោមចង់ទៅធ្វើបុណ្យទេថាចង់ហើយជុំឧទាហរណ៍បើសិនជាទៅឆ្ងាយអញ្ចឹងឆ្ងាយពីកន្លែងយើងជិះឡានមួយថ្ងៃបានដល់អញ្ចឹងឧទាហរណ៍ថាមានវត្តមួយដែលមានប្រសង់របៀបហ្នឹងនៅជិតយើងតើវាល្អដែរទេល្អអូបើមានអញ្ចឹងល្អថាហ្នឹងវាមិនអាចកើតឡើងបានទេបើយើងមិនជួយដាំនោះវាទល់តែចូលរួមដាំទល់តែចូលរួមរៀបចំហ្នឹងហើយទល់តែចូលរួមរៀបចំទាំងអស់គ្នាបានវាអាចមានកន្លែងសិក្សាធម៌វិន័យនឹងបានយើងកុំចង់បានតែផ្លែស្រាប់ចង់បានផ្លែត្រូវតែខំថែគល់ចឹងចូលរួមបដោះបដាលចូលរួមបើកឱកាសដើម្បីឲ្យមានការសិក្សាកាលណាមានឱកាសឲ្យលោកសិក្សាឲ្យលោករៀនសូត្រលោកក៏មានចំណេះចេះដឹងនឹងយកមកបញ្ញាបញ្យលយើងវាមិនមែនរឿងតដែលតដែលគ្រាន់តែមុនទៅបុណ្យតដែលតដែលសូត្រមុនតដែលតដែលទេសនាអានិសង្សតដែលតដែលវាអត់មានចម្រើនអីសោះបើសិនជាលោកបានសិក្សារៀនសូត្រមកលោកមានចំណេះដឹងពិតប្រាកដយល់ធោះយល់អានមកសម្ដែងប្រាប់យើងទៅកាន់តែជ្រះថ្លាឡើងនឹងហើយម៉ោង11ជាងហើយហើយខ្ញុំមានប៉ុណ្ណឹងហើយมันមានអីតទៅទៀតទេពុទ្ធិកាប៉ុណ្ណឹងល្មមគួរឲ្យយើងជ្រះថ្លាបានហើយឲ្យយើងឃើញគោលនៃការរីកចម្រើនហើយនឹងគោលនៃការវិនិច្ឆ័យទៅនៃព្រះសទ្ធមមិនមែននៅលើរឿងសំបរៈខាងក្រៅទេ
គឺនៅលើរឿងមួយគាត់គឺសទ្ធាក្នុងការស្ដាប់ក្នុងការសិក្សារៀនសូត្រដោយល្អនឹងនិយាយដោយសរុបបាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅធម្មកថារាត្រីនេះប៉ុណ្ណឹងហ្នឹងហើយសូមនមស្ការលានិងជម្រាបលាបាទ